ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបាទសន្ទូលការណែនាំពី3នាទីតកតងនឹងត្បូងធម្មជាតិរបស់ខ្មែរបាទត្បូងធម្មជាតិរបស់ខ្មែរនេះគឺដុះនៅលើទឹកដីខ្មែរពិតពិត 100% ហើយនៅខាងមុខដែលខ្ញុំកំពុងថតនេះគឺហៅថាត្បូងកទុយក្ងោកបាទត្បូងកទុយក្ងោកគឺពណ៌វាដូរដូចកទុយក្ងោកអញ្ចឹងនេះគឺត្បូងកទុយក្ងោកហើយត្បូងកទុយក្ងោកមាននៅក្នុងខេត្តរតនគិរីពុតពុត100ធំជិត 100% ត្បូងកទុយក្ងោកនេះហើយពណ៌របស់វានឹងគឺដូរទៅតាមទីកន្លែងហើយនឹងទីកន្លែងប្រសិនបងប្អូននៅតាមនៅកន្លែងហៀងងឹតនៅបន្ទប់ហៀងងឹតពណ៌វាហៀងខៀវទឹកបិចហៀងចាស់ហៀងខៀវទឹកបិចដូចសម្ផស្សធាងប៉ុន្តែបងប្អូននៅជិតនៅទីភ្លឺទីភ្លឺពណ៌របស់វានឹងដូចទៅរៀងពណ៌បៃតងស្ដៀងស្លឹកឈើវិញនិយាយចំទៅដូចកទុយក្ងោកឬក៏កកក្ងោកពេលណាវាបើកទៅឡើងទៅឡើងបើកកទុយចឹងទៅពណ៌វាគឺដូចកទុយក្ងោកបេះបិទតែម្ដងកន្លែងគុំកទុយឬក៏កកឬក៏អាឡៃកទុយញាចំពណ៌វាគឺដោទៅតាមទីកន្លែងរបស់បងប្អូននៅកន្លែងទីរៀងនឹងហ្នឹងបន្តិចពណ៌វាខៀវដូចធៀងហើយដល់ពេលរៀងទៅក្រៅទៅកន្លែងភ្លឺពណ៌វាដោទៅរៀងពណ៌បៃតងខ្ចីខ្ញុំបើកឲ្យបងប្អូនមើលបន្តិចពណ៌វាគឺដោតាមទីកន្លែងនេះគេហៅថាត្បូងកទុយក្ងោករបស់ខេត្តរតនគិរីពិតពិត100%បាទនេះពណ៌វាដូរតាមទីកន្លែងហើយនឹងរបស់បងប្អូននៅកន្លែងល្ងិតទីល្ងិតពណ៌របស់វានឹងគឺដូរទៅយ៉ាងខៀវទឹកបិចស្រៀងកាធៀងហើយបើសិននៅកន្លែងមានភ្លឺពណ៌វាទៅពណ៌បៃតងនឹងហើយថតនេះគឺអត់មានប្រើភ្លើងប្រើអីទេថតនៅកន្លែងមាត់ប្អួយមាត់ទ្វារហើយនេះពណ៌របស់វាគឺអញ្ចឹងហើយគឺដូរប៉ុណ្នេះហៅថាត្បូងកទុយក្ងោករបស់ខេត្តរតនគិរី 100% អត់មានបញ្ចូលពណ៌មានអីទេដែលកើតនៅក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងហើយដល់ពេលជប់ទៅសបល់វាស្ដៀងកាធៀងវាមកទៀងសបោវាគឺសទៀងកទៀងហើយនេះគឺប្រភេទកទុយក្ងោកដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនឹងសុខខ្មែរយើងនៅខេត្តរតនគិរីអញ្ចឹងបើសិននៅកន្លែងហៀងទីហៀងភ្លឺទៅសបល់វាហៀងរៀងបៃតងបើសិននៅកន្លែងរៀងល្ងិតសបល់វារៀងខៀវទឹកបិចដូចកន្លែងកាធៀងអញ្ចឹងហើយទៅពេលយប់គឺដូចសបល់កាធៀងអញ្ចឹងសបល់របស់វាគឺដូរត្បូងនោះគឺដូរពណ៌ដូរសបល់បើសិនណាបងប្អូននៅចិត្តដើរចិត្តនៅកន្លែងបឹងទឹកថ្លាឬក៏ទៅសមុទ្រសបល់វាដូចទឹកសមុទ្របេះបាត់ដូរទឹកសមុទ្រហើយនៅកន្លែងដែលសវោដើមឈើច្រើនសបល់វាស្លឹកឈើសបល់វាដូចស្លឹកឈើហើយនេះខ្ញុំប្រៀបធៀបជាមួយកាធៀងបន្តិចប៉ុន្តែពេលយប់សបល់វាជិតមួយកាធៀងគឺដូចកាធៀងបាត់ដូរពណ៌ហើយជាមួយខ្ញុំយកត្បូងកាធៀងនេះអាចខ្ញុំមានត្បូងកាធៀងនេះនេះត្បូងកាធៀងកាធៀងនេះនៅខេត្តព្រះវិហារដល់ពេលយប់ទៅសបល់ដូចគ្នាពេលយប់ដាក់ចិត្តគ្នាគឺសបល់ដូចគ្នាបាត់តែដែរគ្រាន់ថាមួយនេះនៅព្រះវិហារត្បូងកាធៀងនេះនៅព្រះវិហារត្បូងរបស់ព្រះវិហារហើយនេះគឺកទុយក្ងោករបស់រតនគិរីស្ដៀងគ្នាពេលយប់ទៅដាក់ចិត្តគ្នាគឺដូចគ្នាហ្មងដល់ពេលថ្ងៃពេលណាមានពលិលចូលទៅពេលមានពលិលមានអីហ្នឹងទៅគឺពណ៌វាទៅរៀងដូរទៅពណ៌ឲ្យបៃតងបៃតងជាងតិចទៅនេះសបល់ទៅទៀតនេះកាធៀងនេះគឺយកមកពីខេត្តព្រះវិហារទៀត
ហើយខ្ញុំនេះគឺលក់ដូរតាមអនឡាញឬតាម Facebook បងប្អូនដល់បងប្អូនចំណាប់អារម្មណ៍បងប្អូនអាចចាក់តាមតាមលេខទូរស័ព្ទតែខ្ញុំធ្វើការផុសតាមប្រព័ន្ធ YouTube តាមឡាយសង្គម YouTube ឬតាម Facebook ណា account របស់ខ្ញុំលក់ដូរធម្មជាតិពិតៗທາງលក់ដូរធម្មជាតិពិតៗណាចឹងបងប្អូនអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមឬក៏តាម YouTubeនេះគេហៅថាត្បូងកន្ទុយកណ្ដោលរបស់ខេត្តរតនគិរីពិតពិត 100% ហើយនេះគឺត្បូងកន្ទៀងរបស់ព្រះវិហារហើយត្បូងខ្ញុំគឺយកមកគ្រប់ទិសគ្រប់ខេត្តមានខេត្តរតនគិរីមានខេត្តព្រះវិហារខេត្តកំពង់ធំនិងខេត្តតាកែវអញ្ចឹងតម្លៃវាគឺថ្លៃទៅតាមប្រភេទត្បូងហើយនឹងតាមតំបន់ដែរតម្លៃរបស់វាប៉ុន្តែបើសិនជាបៃដិនវិញក៏មានដែរបើថាថ្លៃខ្លាំងបៃមិនអ្នកទៀតអ្នកមានលទ្ធភាពទិញអ្នកមានលទ្ធភាពគ្រប់គ្រាន់អាចទិញបានបៃដិនក៏មានដែរបើបៃដិនទុកម្ដុំ3 4ខែទុកម្ដុំផ្សេងផ្សេងគ្នាហើយបងម្លាយខ្ញុំនេះគឺកំងបងប្អូនកំងកាត់អាចកំងកាត់បានចង់ម៉ូតអីសម្លាញ់ម៉ូតអីខ្ញុំកាត់ម៉ូតនឹងឲ្យហើយទំនុំប្រមាណការ៉ាត់ប្រមាណការ៉ាត់ខ្ញុំកាត់ម៉ូតនឹងឲ្យបានហើយតម្លៃវិញចំពោះតម្លៃវាធូរថ្លៃទេធូរថ្លៃអាចទទួលយកបានបងប្អូនយ៉ាងនេះប្រភេទត្បូងកន្ទុយកណ្ដោលខ្ញុំសវល់វិញចេះសវល់វាដូរទីកន្លែងនេះក៏ទៀតហើយនេះខ្ញុំបង្ហាញមួយទៀតពីត្បូងប្រភេទកាត់ពេជ្រ 3% ហើយត្បូងតូប៉ះត្បូងនេះមាននៅខេត្តរតនគិរីក៏មានបាទព្រះវិហារក៏មានខាងតកែវក៏មានតូប៉ាស់កាត់ពេជ្រ 3% នេះគឺតូប៉ាស់កាត់ពេជ្រ 3% គឺសាច់វាអាចកូតវាចកបានពេជ្រតូប៉ាស់នឹងកាត់ពេជ្រ 3% ហើយត្បូងសរៀងតូប៉ាស់ហ្នឹងមាន3-4នេះមួយទៀតនេះកាត់ពេជ្រ 3%សទៀងតូប៉ាស់ហ្នឹងមានត្បូងសទៀងប្រភេទត្បូងតូប៉ាស់មានត្បូងកែវជីលិនត្បូងត្បូងអីយ៉ាត្បូងអាកូម៉ារីនប៉ុន្តែអាកូម៉ារីនហ្នឹងមាន2ពណ៌មានពណ៌ទឹកសមុទ្រហើយនឹងពណ៌សហើយនេះគេកាត់ពេជ្រ 3% តោប៉ាស់ហើយចាំមើលថ្ងៃក្រោយខ្ញុំបង្ហាញពីវីដេអូឃ្លីបខ្លីៗចង់ប្រាប់ពីមូលហេតុអីបានគេហៅប្រភេទត្បូងហ្នឹងប្រភេទត្បូងតោប៉ាស់ហើយមូលហេតុអីប្រភេទត្បូងឈ្មោះកែវជីលិនឬក៏កែវនំផ្វាអញ្ចឹងហ្នឹងពួកវាខ្លះសាច់វាហ្នឹងកាត់ទៅពណ៌ដូចគ្នាពណ៌ធម្មជាតិដូចគ្នាប៉ុន្តែហៅឈ្មោះខុសគ្នាមូលហេតុអីហ្នឹងនេះប្រភេទត្បូងកាត់ពេជ្រ 3% តូប៉ាស់ហើយហើយនេះដែរគឺត្បូងកន្ទៀងនិងត្បូងកន្ទុយកណ្ដោលចាំមើលខ្ញុំថ្ងៃក្រោយខ្ញុំបង្ហាញវីដេអូព្រីភ្លីពីសាច់ដែលហមឆ្នៃព្រោះមូលហេតុត្បូងការដោះមកវាដឹកតៃខ្មែរហ្នឹងគឺខុសគ្នាបានតែសវលវាកាត់ទៅពេលខ្លះទៅសវលដូចគ្នាវាបាត់ប៉ុន្តែហើយឈ្មោះខុសគ្នាប៉ុន្តែពេលណាវាកើតមកដោះមកវារូបរាងខុសគ្នារូបរាងខុសគ្នាដែរពេលខ្លះទៅស្តៀងគ្នាប៉ុន្តែខុសសវលអញ្ចឹងចាំមើលពីក្រោយខ្ញុំបង្ហាញពីសាច់ឆៅមិនទាន់ឆ្នៃហើយហើយចង់បង្ហាញពីទីតាំងកាត់ត្បូងរបស់ខ្ញុំដែរនៅខេត្តតាមខេត្តជាងអរគុណច្រើនចំពោះបងប្អូនដែលបានទស្សនាហើយចំពោះពីពេជ្រដែរឆ្កោមឆ្កោមឬក៏ផ្សំបងកន្លែងណាមួយសូមអរពេជ្រទោសហើយបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំតាមបណ្ដាញសង្គម Facebook ឬក៏តាម account របស់ខ្ញុំលោក
ខាងក្រោមឬតាមធូបបាទហើយខ្ញុំបង្ហាញតែគ្រប់ទូប៉ុណ្ណឹងទេហើយថ្ងៃក្រោយខ្ញុំបង្ហាញពីសាច់ឆៅម្ដងសាច់ដែលមិនទាន់ឆ្នៃហើយកន្លែងខ្ញុំគឺកំងកាត់បងប្អូនអាចកំងកាត់ជាម៉ូតអីម៉ូតអីមកមានគំរូខ្ញុំមើលមកខ្ញុំអាចយកឲ្យជាងខ្ញុំកាត់បានតាមតាមប្រើការបងប្អូនអរគុណជម្រាបលាបាយបាយ